អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីអង្គញ្ញាលេងនវត្រានាំប្រៀបស្វាត់ខេមនិងតនច័ន្ទសីមាចាញ់អំណោយជូនពលរដ្ឋខេត្តបន្ទាយមានជ័យក្រោយពីបានបរិច្ចាគថវិការហូតដល់60ម៉ឺនដុល្លារតបតាមការអំពាវនាវដល់គពងខ្ពស់របស់សម្តេចតេជោហ៊ុនសែនដើម្បីជួយបងប្អូនប្រជាពលរដ្ឋ ជួបគ្រោះទឹកជំនន់ទឹកភ្លៀងនៅព្រឹកនេះអតីតពលករខ្មែរធ្វើការនៅប្រទេសកូរ៉េលោកអុកញ៉ាលេងនវត្រាបាននាំតារាចម្រៀងក្នុងផលិតកម្មរបស់លោកចោះចែកអំណោយដោយផ្ទាល់តែម្ដងនៅស្រុកមង្គលបុរីខេត្តបន្ទាយមានជ័យអំណោយដែលក្រុមគ្រួសារកឡាស៊ីនវត្រានាំទៅចែកជូនបងប្អូនប្រជាពលរដ្ឋជួបគ្រោះទឹកជំនន់មានដូចជាអង្គហាសបតោននិងគ្រឿងបរិភោគផ្សេងៗទៀត កម្ពុជាដារាចម្រៀងលោកព្រាបសវណ្ណលោកខេមនិងតនច័ន្ទសីមាក៏គេឃើញមានវត្តមាននៅក្នុងពិធីនោះផងដែរសកម្មភាពនេះបញ្ជាក់ឲ្យឃើញថាគឺជាទឹកចិត្តជួយសង្គមពិតរបស់អតីតពលករខ្មែរធ្វើការនៅប្រទេសកូរ៉េរូបនេះចំពោះបងប្អូនប្រជាពលរដ្ឋជួបគ្រោះទឹកជំនន់ពិសេសនោះគឺជាការចូលរួមចំណែកជួយសម្រួលដល់ជីវភាពប្រជាពលរដ្ឋជាមួយរដ្ឋាភិបាលកម្ពុជាសូមបញ្ជាក់ផងដែរថា ក្នុងទូរលេខបង្ហាញដោយសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាកាលពីពេលថ្មីៗនេះសម្រាប់សិជនដែលបានចូលរួមជួយប្រជាជនក្នុងគ្រោះជំនន់ទឹកភ្លៀងដល់កំពង់កើតមាននៅក្នុងប្រទេសគិតត្រឹម ម៉ោង11:34នាទីថ្ងៃត្រង់ទី15ដុល្លារ2020ថវិកាទទួលបាន 6,867,724 ដុល្លារ និងលុយខ្មែរចំនួន 396,525,000 រៀល បូករួមជាមួយនឹងប្រាក់អឺរ៉ូចំនួន 5,000 អឺរ៉ូ ក្នុងចំណោមអង្គការល្បីៗដែលជាម្ចាស់ក្រុមហ៊ុនជាច្រើនរូបបានចូលរួមបរិច្ចាគថវិកាគេឃើញអង្គការលេងនវត្រានាយកក្រុមហ៊ុនលេងនវត្រាក្រុម បានចូលរួមបរិច្ចាគថវិកាជូន 60,000 ដុល្លារជាចំនួនដែល លើសគេ ខណៈដែលអ្នកដែលឈរឈ្មោះលេខ 2 គឺអង្គការហុងពីវនិងអង្គការជេស៊ី បានចូលរួមចំនួន 500,000 ដុល្លារដូចគ្នា ចាលោកអុកញ៉ាលេងនវត្រាព្រមទាំងតារាចម្រៀងល្បីៗនៅក្នុងផលិតកម្មរបស់ខ្លួនមានដូចជាលោកព្រាបស្វាត់លោកខេមនិងកញ្ញាតនច័ន្ទសីមាបានចុះទៅចែកអំណោយដល់បងប្អូនប្រជាពលរដ្ឋនៅខេត្តបន្ទាយមានជ័យទោះបីជាលោកបានផ្ដល់ថវិកាចំនួន 60,000 ដុល្លាររួចរាល់ក្តីប៉ុន្តែលោកនៅតែបន្តចែកអំណោយដូចជាអង្គរនិងស្បៀងអាហារមួយចំនួនទៀត ពិតជាអង្គការគំរូមែនមិនសសើរមិនបានចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា